បាទសួស្តីបងប្អូនថ្ងៃនេះមានមីក្រូពីរប្រភេទចូលស្តុកថ្មីបាទស៊េរីមីក្រូល្អបាទបងប្អូនមីក្រូនេះគឺស៊េរីមីក្រូដែលយើងអាចសេរីបានបាទយើងមាន echo យើងមានមាន bass មានអីយើងសេរីសំឡេងស្អាតតែម្ដងមីក្រូនេះហើយតាក់ទងជាមួយនឹងការប្រើប្រាស់របស់វាគឺស្រូបស្រូបប្រេកង់បានឆ្ងាយបាទហើយច្រៀងព្រោះមីក្រូនេះគឺច្រៀងព្រោះឈុតរបស់វាគឺយើងមានថ្មមកស្រាប់ ដែលយើងអាចប្រើងាយស្រួលហើយមួយប្រភេទទៀតនេះគឺយើងប្រើសាកថ្មហើយស៊េរីនេះបងប្អូនអាចយកទៅប្រើជាមួយនឹង ampli ស៊េរី D 900ដែលតែងតែមានបងប្អូនយើងថា D 900គឺច្រៀងអត់ព្រោះតែបងប្អូនយកមីក្រូនេះទៅប្រើជាមួយគឺធានាថាសំឡេងគឺស្អាតបាទអញ្ចឹង D 900វាតោះតែយើងមានមីក្រូដែលមានសំឡេងស្អាតបានប្រើជាមួយវាទៅអេមបាទអញ្ចឹងបងប្អូនដែលប្រើ D 900ហើយស្ទើរច្រៀងបងប្អូនយកមីក្រូនេះទៅគឺដឹងថាអេមហើយព្រោះមីក្រូនេះខ្ញុំសាករួចហើយបាទយើងប្រើបានស្អាតជាមួយនឹង D 900អញ្ចឹងបងប្អូនដែលប្រើបានតម្លៃសមរម្យបាទចង់ដឹងអាច chat មកបាទអីវ៉ាន់មានស្តុកច្រើនទេហើយឈុតផងវាគឺយើងមានថ្មមានអីស្រាប់ស៊េរីចុងក្រោយនេះគឺយើងប្រើសាកថ្មបាទអរគុណ។